តោះហ្នឹងហើយសួស្តីទាំងអស់គ្នានេះជាវិតបាទនេះជាណានស្ដេចលបឿនហើយជូតម៉ូតូអ្នកជូតម៉ូតូតាមផ្លូវហ្នឹងហើយហើយនេះជាសកម្មភាពដែលក្រុមម៉ូតូ KRT គេជួបជុំគ្នានៅអឺក្រាស់សាំងកំពង់ធំបាទអញ្ចឹងឥឡូវនេះយើងបន្តដំណើរពីកំពង់ធំចេញទៅមុខទៀតហើយអញ្ចឹងអឺអ្នកទាំងអស់គ្នាមើលវីដេអូនេះលេងៗទៅបាទគឺជុំគ្នាបាទហើយអ្នកនៅមុខខ្ញុំនេះគឺតនិតហើយបាទនេះនេះគឺតនិតបាទតនិតហើយទៅមុខទៀតដូចជាមានអឺពូណៃបាទពូណៃបាទនេះនេះជាពូណៃហ៎បាទអបដើមខាងមុខខ្ញុំនេះគឺអឺបងដុល្លារគាត់ជាងម៉ូតូនៅខាងផ្នែកឯងបងប្អូនបាទហើយសម្រាប់អ្នកជិះម៉ូតូធំទាំងអស់ដែលនៅម្ដុំច្បារអំពៅម្ដុំប្រាក់ឯងម្ដុំផ្លូវថៃកើយហ្នឹងបាទអាចមករកគាត់បានបាទគាត់ជំនាញម៉ូតូធំហើយបាទអាចមករកគាត់បានបងប្អូនអញ្ចឹងឃើញថាវីដេអូនេះគឺពោរពេញទៅដោយបងប្អូនម៉ូតូធំខាង KRT សមាជិក KRT អ្នកដែលមិនមែនសមាជិក KRT ក៏បានចូលរួមក្នុងការជិះតាមក្បួនក្បួនឡានបើកផ្លូវដែរបាទហើយបងនេះគាត់ជាសិនព័ន្ធឈានមែនតែនបងប្អូនឈានមែនតែនហើយបងអវ័នខាងមុខនេះបាទបងអវ័នខាងមុខនេះខ្ញុំមើលទៅមើលទៅការរៀបចំខ្លួននិងនិងម៉ូតូគាត់គឺស៊ីគ្នាមែនតែនបងប្អូនបងប្អូនមើលទៅនេះនេះអវ័ននេះបាទអវ័នហ្នឹងខ្ញុំអត់ដឹងថាឆ្នាំប៉ុន្មានដែរបងប្អូនប៉ុន្តែឃើញទៅគាត់រៀបចំស្អាតណាស់ម៉ូតូម៉ូតូប្រភេទអញ្ចឹងខ្ញុំធ្លាប់ឃើញច្រើនច្រើនម៉ូតូដែរអ្នកនរគ្នាប៉ុន្តែកម្រឃើញកម្រឃើញអ្នកដែលរៀបចំម៉ូតូស្អាតអញ្ចឹងឃើញស្អាតមែនតើហ្មងឥឡូវខ្ញុំដេញតាមចាប់គាត់ហើយឃើញម៉ូតូគាត់គួរចាប់អារម្មណ៍មែនតើហ្មងម៉ូតូហ្នឹងប្រភេទ R1 Yamaha R1 អ្នកនរគ្នាប៉ុន្តែមិនដឹងថាឆ្នាំសូន្យប៉ុន្មានទេម៉ូតូនេះអឺអត់តដូររៀងទេអ្នកនរគ្នាគឺរូបរាងចាស់ដដែលទេប៉ុន្តែឃើញឃើញគាត់រៀបចំស្អាតស្អាតមែនតើសរសើរហើយនេះខ្ញុំខ្ញុំទៅឈៀលខ្ញុំនឹងរត់ទៅមុនដើម្បីចាប់យកវីដេអូបងប្អូនយើងដែលគាត់ជិះមកតាមក្រោយហើយនេះខ្ញុំឃើញ O1 ម៉ូតូនេះក្នុងដីសម័យខ្ញុំអ្នកនរគ្នាដូចដូចខ្ញុំបានធ្លាប់និយាយអញ្ចឹងអ្នកនរគ្នាគឺបន្ទាប់ពី O6 ខ្ញុំនេះគឺ O1 ហើយ O1 ដូររៀងណាអ្នកនរគ្នាហ្នឹងហើយអ្នកនរគ្នា O1 ដែលខ្ញុំសម័យចង់បានបន្ទាប់ពី O6 របស់ខ្ញុំហ្នឹងគឺប្រភេទហ្នឹងហើយអ្នកនរគ្នាតែ O1 នេះខ្ញុំមិនដឹងថាឆ្នាំប៉ុន្មាននេះខ្ញុំមិនសូវចេះមើលម៉ូតូដែរខ្ញុំនឹងស្ទើរខ្លាំងណាស់អ្នកនរគ្នាពាក់ព័ន្ធជាមួយម៉ូតូធំប៉ុន្តែប្រភេទ O1 នេះប្រភេទដូររៀងអឺ version 3អ្នកនរគ្នាដូច version 3រៀងទី3នៃ O1 ហើយសម្រាប់នេះសម្រាប់អ្នកដឹកនាំក្រុមបាទបងខាងមេក្រុម KRT គឺគាត់ជិះហាស់ធូអញ្ចឹងខ្ញុំបានឡើងមកមុនហើយគឺឡើងមកដល់មុខក្រុមហើយអញ្ចឹងខ្ញុំក៏ព្យាយាមព្យាយាមងាកព្យាយាមងាកក្រោយដើម្បីចាប់បងប្អូនយើងគាត់ជិះមកអ្នកនរគ្នាតែខ្ញុំអត់លើកទឹកចិត្តឲ្យបងប្អូនយើងជិះម៉ូតូងាកក្រោយអញ្ចឹងទេបងប្អូនដោយសារវាគ្រោះថ្នាក់ខ្លាំងណាស់ហើយខ្ញុំងាកក្រោយឃើញបងប្អូនយើងទាំងអស់គ្នានេះដោយសារតែខ្ញុំប្រើកាមេរ៉ា360អញ្ចឹងទៅខ្ញុំអត់ focus ងាកក្រោយខ្លាំងពេកទេដើម្បីចាប់បងប្អូនយើងគឺខ្ញុំគ្រាន់តែងាកទីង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 ទៅគឺឃើញហើយនេះណៃបាទណៃស្ដាច់លឿនដែរបាទណៃហើយមិញបងតាឡាក៏ទៅផុតហើយមិញហ្នឹងហ្នឹងហើយនេះបងណៃហើយថាពូណៃពូណៃ .com បាទពូណៃ .com ហើយគាត់ចឹងបងប្អូនអរគ្នាអ្នកដែលជួបអបីដើមក្រហមហ្នឹងណាហើយគាត់ពូណៃ .com បាទហើយនេះជាបទពិសោធន៍ខ្ញុំដែលធ្លាប់អសាច់អ្នកទាំងអស់គ្នាខ្ញុំលើកទឹកចិត្តមែនទែនសម្រាប់បងប្អូនដែលស្រឡាញ់វិស័យម៉ូតូធំហើយចង់ប្រើប្រាស់ម៉ូតូលើកម៉ូតូទី1ដែលបងប្អូនចង់ប្រើដែលចង់ជម្រាបខ្លួនចូលទៅក្នុងវិស័យម៉ូតូធំនិយាយសម្រាប់អ្នកដៃថ្មីបងប្អូនអាចមើលអសិចបានតម្លៃក៏សមរម្យហើយការប្រើប្រាស់ក៏វាស្រួលពាក់ព័ន្ធជាមួយនឹង maintenance វាក៏តិចដែរវាអត់ដូចប្រភេទកម្លាំង1000ទេវាស្រួលជិះហើយកម្លាំងវា smooth ល្អសម្រាប់អសិចខ្ញុំ អ្នកអសិចដតីទៀតខ្ញុំមិនដឹងទេ ប៉ុន្តែសម្រាប់ខ្ញុំនេះ ខ្ញុំនិយាយបទពិសោធន៍អសិចរបស់ខ្ញុំបាទ អានេះគឺបងបងណាន់ អឺបុគ្គលដែលជិះម៉ូតូហើយជូតម៉ូតូតាមផ្លូវនេះ គឺគាត់ហ្នឹងហើយបាទ។ អញ្ចឹងមកដល់នេះ គឺយើងមកដល់ខាងព្រៃប្រោះហើយ ដែលនិយមបាយចូលបាយចូលទឹកអីនៅហ្នឹង អ្នកទាំងអស់គ្នា អ្នកដែលទៅសៀមរាបមិនងាយចោលទេខាងព្រៃប្រោះហ្នឹង ហើយម្ហូបឆ្ងាញ់ ខ្ញុំធ្លាប់ចូល ប៉ុន្តែជើងហ្នឹងគឺខ្ញុំមិនបានចូលទេ ដោយសារខ្ញុំត្រូវទៅសៀមរាបហ្នឹង គឺមានគម្រោងគឺវិលល្ងាចអ្នកទាំងអស់គ្នា អញ្ចឹងគឺវិលល្ងាច អញ្ចឹងយើងអត់អាចឈៀងចូលណានៃបានយូរទេ តែច្រើនចូលផឹកកាហ្វេតែមួយកែវឯហ្នឹងទៅទៀតហើយ។ សៀមរាបគិតទៅដីច្រើនគីឡូដែរ 300គីឡូជាងនេះ នេះនៅយើងជិះក្នុងក្រុងទៀត ជិះក្នុងអង្គរទៀត វាយូរ អញ្ចឹងយើងខាច់ខាតពេល យើងអត់បានចូលទេនៅប្រទេសប្រោះហ្នឹង។ ហើយសម្រាប់ថ្ងៃហ្នឹងដែរ គឺយើងមានគម្រោងវិលល្ងាចពីសៀមភ្នំពេញសៀមរាបទាំងអស់ វាមាន4ម៉ូតូដែរអញ្ចឹងណា មានបងនិត បងណាន់ ហើយនិងបងបងវិត បងវិតកាលដើមវីដេអូអ្នកនរគ្នាដែលលើកមានដៃឲ្យខ្ញុំហ្នឹង